Okay, ជួនក៏ដូចជាមើលមើលខាងK1ហើយនៅមុខនេះគឺជាម៉ូដែលPixel 4a 5G ដែលជាវ៉ាន់ចូលថ្មីពីហាងK1ហើយតម្លៃវាគឺត្រឹមតែ₹279ដែលជាផេត eSIM ហើយមានRAM 6GB memory 128GB ដែលវាដំណើរការល្អជាមួយនឹងការលេងហ្គេមនិងអស់ជាមួយនឹងកម្មវិធីធំៗដោយគ្មានបញ្ហាហើយអ្វីដែលពិសេសនោះជាមួយនឹងកាមេរ៉ាវាគឺថតបានល្អមែនទែនជាមួយនឹងរូបស្លឹកមិនថាថតពេលថ្ងៃឬក៏ពេលយប់ទេហើយជាមួយថ្មវាគឺទំហំរហូតដល់ 3000 OLED ដែល support ជាមួយនឹង HDR យ៉ាងការបង្ហាញវីដេអូរូបភាពគឺច្បាស់មែនទែនតែម្ដងហើយជាមួយក្រមវាគឺទំហំរហូតដល់ 6.2 អ៊ីនដែលជាក្រមរៀបស្មើតែម្ដងអញ្ចឹងមកចុងបានអាចតាក់តងបានទៅលើសេនាខាងលើឬក៏ឆាភ័យផ្ទាល់ក៏បានហើយយើងក៏មានសេវាកម្មផ្ញើជូនមិនថានៅភ្នំពេញឬក៏តាមបណ្ដាខេត្តទេឬចុងទីហាងផ្ទាល់ក៏បានដែលទីតាំងយើងគឺនៅខាងការសិទ្ធិផនដែលឆ្ងាយពីស្តុបហើយជា150ម៉ែត្រអរគុណដែលការទស្សនាវីដេអូ